នមោកាយវិចារចិត្តសូមក្រាបថ្វាយបង្គំគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនមោកាយវិចារនឹងចិត្តសូមជម្រាបសួរបងប្អូនជំនឿភាសាប្រទេសបែលហ្សិកដែលនិយាយអំពីប្រវត្តិសាស្ត្រនៃការការពារប្រទេសជាតិរបស់ខ្លួននៅក្នុងនេះអញ្ចឹងយើងចូលបានបងប្អូនមិញដាច់សេវាសន្ទុះកន្លែងនេះគឺឈុតរៀបចំកងទ័ពនេះជួរទី1ជួរកដាលជួរមេទ័ពរៀបចំមកជួរសងខាងអញ្ចឹងវាយ1 2 3ចូលទៅ1 1 2 3 4 5 6 7 8 9 10 11អញ្ចឹងគេមើលកងទ័ពគេចឹងដើម្បីអាចគូការប្រយុទ្ធបានត្រូវមើលបែបណាគឺត្រូវមើលផែនទីដែលចូលតាមនេះក៏បានដែរណាតាមទីនេះព្រឹកចាប់ពេលព្រឹកមកពេលព្រឹកថ្ងៃត្រង់ហើយចិត្តថ្ងៃត្រង់នៅថ្ងៃទី18ខែ6 2015 La pluie torrentielle de la veille s'est arrêtée depuis quelques heures. Les troupes prennent place progressivement de part et d'autre du champ de bataille. Napoléon et Wellington, à la tête de leurs états-majors respectifs, sont prêts à passer à l'action. Les soldats alliés positionnés en avant de laតោះរងជួររងជួរអឺអ៊ីនធឺណិតគេហ្វ្រីតែពេញមួយរោបងប្អូនឥឡូវដូចជាគាំងនៅហ្នឹងប៉ុន្តែចាំមើលជាក់ស្ដែងចូលអ៊ីនធឺណិតគេហ្វ្រីអឺមួយសេតេមម៉ារីយ៉ាគំនិតវាខ្វែងបើចេញសិនបើចេញសិនមកបងចេញសិនមកបងចេញសិនចេញសិនលេងដាបាត់ហៅគេហៅគេតែខ្លួនខ្ញុំហៅគេហៅគេខ្លួនខ្ញុំ Like a scan លើអត់នោះហើយគេមកអរិយហើយគេមកឲ្យចាំផ្លេតអរគេមកMerci. On va faire un peu de bac à l'eau.
Merci beaucoup. Merci beaucoup.